รถยนต์ทนทมសង្ស័យតកង់ឡានងងុយដេកបានរេចង្កូតធ្លាក់ផ្លូវនឹងបន្តទៅបុករះផ្ទះប្រជាពលរដ្ឋខូចខាតអស់ពីខ្នងរថយន្តវេអងធុនធំមួយគ្រឿងសង្ស័យតកង់ងុយដេកបានរេចង្កូតធ្លាក់ផ្លូវនឹងបន្តទៅបុករះផ្ទះប្រជាពលរដ្ឋខូចខាតអស់ពីខ្នងនៅវេលាម៉ោង 7:20 នាទីថ្ងៃទី 1 ខែធ្នូឆ្នាំ 2025 នៅតាមបណ្ដោយផ្លូវជាតិលេខ 5 ត្រង់ចំណុចក្រុមទី 4 ស្ថិតនៅក្នុងភូមិបញ្ញាឃុំកំពង់ព្រះស្រុកសង្កែខេត្តបាត់ដំបងប្រភពនៅកន្លែងកាត់ហេតុបានប្រាប់ថាករណីគ្រោះថ្នាក់ចរាចរណ៍បង្កឡើងដោយខ្លួនឯងខាងលើនេះដំបងឡើយគេឃើញរថយន្តវេអងមួយគ្រឿងដែលមានស្លាកលេខខាងមុខភ្នំពេញ 3A 8954 និងខាងក្រៅកំពង់ចាម 4A 0784 បើកបរដោយបរិសម្នាក់ទិសដៅពីកាតាលិចក្នុងល្បឿនយ៉ាងលឿនលុះមកដល់ចំណុចកាត់ហេតុខាងលើតែកង់ងងុយដេកមួយភាំងបានរេចង្កូតធ្លាក់ផ្លូវទៅបុកដើមឈើនិងស្លាកសញ្ញាចរាចរណ៍មួយផ្ទាំងនិងបន្តទៅបុករះផ្ទះប្រជាពលរដ្ឋខូចខាតអស់ពីខ្នងព្រមទាំងម៉ូតូនិងរបងផងដែរតែសំណាងល្អមិនបង្កឲ្យមានគ្រោះថ្នាក់ប៉ះពាល់ដល់មនុស្សឡើយក្រោយពេលកាត់ហេតុសមត្ថកិច្ចនគរបាលចរាចរណ៍នៃអធិការឋាននគរបាលស្រុកសង្កែចានចុះមកពិនិត្យនិងធ្វើកំណត់ហេតុស្ដីពីផលប៉ះពាល់ដើម្បីឲ្យម្ចាស់ក្រុមហ៊ុនរថយន្តរ៉ាប់រងសំណងថ្លៃប៉ះពាល់ខាងលើផងដែររាយការណ៍ពីលោកខ្ញុំសវណ្ណី TV5 Online News